កតភ្នំពេញគឺជាទីតាំងស្តុកម៉ាស៊ីនផ្ដាច់បារីគ្រប់ប្រភេទមកប្អូនទាំងអស់គ្នាខ្ញុំញ៉ាំបាយកសូវាមិនឆ្ងាញ់ទេមើលណាកូនពៅខ្លះវៃសួស្ដីអ្នកទាំងអស់គ្នាខ្ញុំមានរឿងចង់និយាយខ្ញុំញ៉ាំបាយកសូណាវាមិនឆ្ងាញ់ទេបោមួយសឹកអូបោមកអូយលាមផមតែបោមចែចែលោកហៅឲ្យទៅស្រោចទឹកមកមួយនោះវិញសុំបោមមួយអូយចូលអាយចូលទៅអូយយីបោមយីបោមយីយីបោមអើសុំតបអោឈ្មោះជ្រូកញ៉ែងស្អុយដែរណាហាក់ញ៉ែងណាស្អុយណាញ៉ែងស្អុយដែរណាបងសុំសុំសម្រាប់មកផ្លែបងយកយកខួរទៅលាងខួរហ្មងអេមិនទៅផោមហ៎ហ៎មិនធ្វើផោមផោមមកអាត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 ាខ្ញុំអាមកណាត់ដបងក្បាលលើខ្ញុំអាចបកប្រែបានតែអាអ្នកបកប្រាត់បានទេបងអត់ចេះហ្មងអត់ចេះមែននៅស្អុយទៀតនៅស្អុយទៀតអេអេនៅស្អុយទៀតមនុស្សចង់នៅអត់ច្រឡំគេហ្មងបើវាច្រឡំគេដូចគេបាទហើយភីរីកតភ្នំពេញគឺជាទីតាំងស្តុកម៉ាស៊ីនផ្ដាច់បារីគ្រប់ប្រភេទលោកអ្នកអាចកម្មង់ឲ្យបានបានភ្លាមៗដោយចូលទៅកាន់ page Facebook ភីរីកតភ្នំពេញសម្រាប់បងប្អូនតាមបណ្ដាខេត្តសូមចូលទៅកាន់ account Facebook នេះវិកតឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទ0966662182ព័ត៌មានលម្អិតសូមចូលទៅកាន់ description នៅខាងក្រោយវីដេអូ